Easiest number one panel. I swipe panel. Say yes. Đâm sầu cho sông trong về hà. À à bông hoa cho lần sai. Bắc xa tiếng vong riêng xa bay. Đã lúc cái cây cây sông miên tóc nhòm nhí. Sắt sét môi phố. បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកដល់ទឹកដីគិរីរម្យឥឡូវយើងទៅមើលផ្ទះដែលសាងសង់ពីសាំងសៃគៀបស្នោទាំងអស់គ្នាទឹកសាត្រេតូឡូចាប់គ្នាកន្លែងទៅមើផ្ទះដែលសាងសង់ពីបន្ទះសាំងសៃគៀបស្នោរបស់ក្រុមហ៊ុន ចាអញ្ចឹងបងប្អូនមើលពីសកម្មភាពដែលក្រុមការងារគាត់បានបង្ហោះដ្រូនចាយើងមើលពីខាងលើទៅគឺខ្យល់អាកាសបរិសុទ្ធមែនតែនចាហើយបងប្អូនឃើញទេចាខ្មៅៗហ្នឹងគឺជាប្រភេទសាំងសៃគៀបស្នោចាដែលជួយកាត់បន្ថយកម្ដៅនិងសំឡេងតែម្ដងចាហើយសម្រាប់ម៉ូតហ្នឹងដែរបងប្អូនអាចធ្វើដំបូលក៏បានជញ្ជាំងក៏បានចាហើយគេអាចចាប់ជាមួយឈើក៏បានដៃក៏បានដែរសម្រាប់សាំងសៃគៀបស្នោហ្នឹងចា គេអាចបំពាក់ជាមួយនឹងម៉ាស៊ីនត្រជាក់ចាគាត់ចាប់ជាសូឡាចាហើយនិយាយពីទេសភាពជុំវិញផ្ទះរបស់បងប្រុសហ្នឹងគឺថាពោពេញទៅដោយធម្មជាតិដោយសារតែគាត់ដាំដើមស្វាយដើមខ្រូចដើមត្បៃអីចឹងទៅចាហើយបងប្អូនមើលទៅគឺបែបស្ងប់ស្ងាត់ចានេះជាសកម្មភាពរបស់ខ្ញុំបានទៅទស្សនាផ្ទះហ្នឹងតែម្ដង Đầu ngày cứ đầu khăn á bông ôn chẳng cứ tha bài dương cứ Vìa thử ca ở liệp lê ca bì cả đầu ngày tay mình phát tế cứ khi nhóm ban nôm nơi chỉ mùi sun cream mây mùi phẩm thét kia là tập hoa đọc của rể tay mà nó chả lử bông ôn chặt liền mứa thằng nó cũng không biết ai kế đẹp tên thêm cứ mình nè lê ca bì cả đầu ngày ở lử còn ai nhí cứ nhóm tay mà đổ เลียบปัดๆหม่องเด้จ้าคือเลียบปัดๆผู้แท้នៅក្រោមกระดาษថ្ងៃគឺយើងត្រូវតែលាបលេការពារกระดาษថ្ងៃតែដោយសារនេះគឺខ្ញុំលាបហើយមកតាំងហើយហីអញ្ចឹងនេះគឺលាបទៅបងប្អូនឃើញចូលមកបានល្អហីចាអត់មានជាតិកាត់ជាតិមិនសើមជាតិបកអីទេគឺចូលមកបានល្អមែនតើហើយវាសល់តិចៗគឺខ្ញុំដាក់នៅដៃគឺចូលបានល្អមែនតើ បន្ទាប់ពីយើងលាបលេការពារកដៅថ្ងៃហើយគឺយើងអត់ខ្លាចនឹងកម្ដៅថ្ងៃទេចាគឺអត់ខ្លាចទេប៉ុន្តែមិនមែនថាលាបលេការពារកដៅថ្ងៃហើយឲ្យបងប្អូនដើរត្រូវថ្ងៃតែម្ដងទេនេះដោយសារតែខ្ញុំមកមានកម្មវិធីអីនៅក្រុមកដៅថ្ងៃអញ្ចឹងទៅចាចា តែມັນផ្លិចទេជាមួយនឹងផ្ទះដែលសាងសង់ពីស្លឹកសាំងសៃគៀបស្នោតែម្ដងចាហើយសម្រាប់មេតេរីយ៉លគឺងាយស្រួលរកទេបងប្អូនចាគឺងាយស្រួលរកទេចាគឺងាយស្រួលដំឡើងទៀតផងអញ្ចឹងយើងមកមើលសួនច្បារមើលទេសភាពផ្សេងផ្សេងទៀតចាជាចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលា Yes, why panel? Say yes.